អនុមោទនាបុណ្យពុទ្ធាភិសេកនិងបិទសន្លឹកមាសនៅពុទ្ធមណ្ឌលគៀនស្វាយពិធីបុណ្យនេះគឺមានមនុស្សចូលរួមជាច្រើនមែនតើនៅចំនួនឡានគឺសុទ្ធតែឡានឡានតូចធំឡានក្រុងហើយមានព្រះសង្ឃដែលចូលរួមរាប់បាននៅទីនេះតាមសេចក្តីប្រកាសគឺ100អង្គជាងទេប៉ុន្តែតាមចាក់ស្ដែងនេះចង់ចូលដូចជា300អង្គហើយដោយសារតែព្រះសង្ឃជាច្រើនមែនតើហើយពុទ្ធបរិស័ទយើងក៏ច្រើនដែរពិតជាចេះថ្លាមែនតើក្នុងថ្ងៃនោះនៅក្នុងពុទ្ធមណ្ឌលគៀនស្វាយនេះគឺកំពុងតែមានការកសាងជាបន្តបន្ទាប់ហើយបច្ចុប្បន្ននេះគឺកំពុងកសាងស្ពានហើយបងប្អូនដែលមានសទ្ធាចាស់ឆ្លាអាចចូលរួមកសាងស្ពានដោយសារតែស្ពានគឺយើងបានបុណ្យទាំងជប់ទាំងថ្ងៃដោយសារតែអនុសង្ឃនៃការកសាងអាចឲ្យពុទ្ធបរិស័ទបានជិះជួលមកកាន់វត្តអញ្ចឹងណាហើយពុទ្ធមណ្ឌលគៀនស្វាយនឹងក៏មានការបើកវគ្គពីព្រះអង្គបានសុភាផងដែរនៅក្នុងខែ11អញ្ចឹងនៅទីនេះគឺពោពេញទៅដោយការធ្វើបុណ្យទានវិបស្សនាអញ្ចឹងយើងជួយត្រួតត្រងនៅក្នុងពុទ្ធមណ្ឌលគៀនស្វាយនេះទៅគឺយើងនឹងទទួលបានអានិសង្សបុណ្យជាច្រើនហើយនៅទីនេះក៏មានទេសភាពស្អាតនៅពេលដែលយើងសម្រាប់សាទរទៅយើងអាចមកធ្វើបុណ្យទានហើយកំសាន្តនៅទីនេះផងក៏បានដែរហើយខ្ញុំក៏សូមចែកជូនបុណ្យកុសលដែលខ្ញុំបានបំពេញនៅក្នុងថ្ងៃនេះទៅកាន់បងប្អូនអ្នកដែលបានទស្សនាទាំងអស់គ្នាសូមបានទទួលនូវកុសលផលបុណ្យស្មើស្មើគ្នាសូមបានរួចផុតចាកទុក្ខជួបប្រតិបត្តិដ៏សុខរហូតដល់ព្រះនិព្វានសូមអនុមោទនា